ខ្ញុំថាទៅលេងបងប្អូនភូមិកំមុកណែលបងតោះក្រុមប្រឹក្សាឃុំរបស់បងអាណោះក្រោយពីជាប់ឆ្នោតប្រហែលឆ្នាំនេះបានធ្វើរឺអភិវឌ្ឍអ្វីដែរបានឆ្លាតដែរនេះឃុំខ្ញុំបានធ្វើផ្លូវថ្នល់ចំនួន 2 ខ្សែដោយការសន្យាអញ្ចឹងឥឡូវនេះណាក្រុមប្រឹក្សាឃុំសង្កាត់បាននឹងកំពុងអនុវត្តគម្រោងមួយចំនួនទៀតបន្តពីការសេះសល់ក្នុងកិច្ចសន្យាចុះឃុំអ្នកនេះវិញយ៉ាងម៉េចដែរអូតាមការវាតម្លៃរបស់ខ្ញុំឃើញថា
ំធ្វើបានតិចតួចណាស់បើធៀបនឹងការសន្យាមានច្រើនអូនរិនបងទៅវត្តមិញបងអត់ធុកផ្សងអីដែរបងអត់ធុកផ្សងសូមមកជួបអូនជារៀងរហូតហ្នឹងណាអូជំនឿអូជំនឿអូយរឿងនេះដែរតែជាក់មួយអូនិយាយចឹងអ៊ំកំពុងតែចែកគ្នាពីរឿងអីហ្នឹងអ៊ំកំពុងនិយាយគ្នាពីរឿងការអភិវឌ្ឍនៅក្នុងឃុំយើងរៀងខ្លួនណាក្មួយអូនិយាយអញ្ចឹងយើងជាប្រជាពលរដ្ឋតើមានសិទ្ធិអំណាចចូលរួមពិនិត្យតាមដានវាតម្លាយពីការអភិវឌ្ឍនៅក្នុងឃុំសង្កាត់ដែរឬទេមែនអ៊ំចង់ដឹងដែរអូណោះលោកបងកៃបងកៃបងកៃហេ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 វាមិនចាច់ជួយទេបាត់ស្បែកជើងមិនមិនចាំមិនហៅអញ្ចឹងហ៎ហត់លហត់អូចុះគាត់ណាហៅវាយ៉ាងម៉េចមិននឹងមនុស្សភញាក់ហ៎មើលពូឈិនមិញឌីព្រមតែបងអូនតាពីរនាក់ឈោផ្គុំគ្នាសេចអញ្ញៃអញ្ញៃឲ្យយោយ៉ាមើលខ្ញុំមិនចៅលួយកង់គេពួកយើងទាំងអស់គ្នាកំពុងតែជជែកគ្នាពីសិតវេតម្លៃហ្នឹងណាបងអូនកុយអាចបយលបានទេអូបានតាពូមីងយើងទាំងអស់គ្នាជាប្រជាពលរដ្ឋមានសិទ្ធិចូលរួមផ្ដល់ជាយោបល់តាមដាននិងវាយតម្លៃទៅលើការអនុវត្តគម្រោងអភិវឌ្ឍនៅឃុំសង្កាត់របស់យើងរៀងរៀងខ្លួនវាយតម្លៃទៅលើការអនុវត្តកិច្ចសន្យារបស់ក្រមប្រឹក្សាឃុំសង្កាត់និងគណៈបកជាប់ឆ្នោតទៀតផងសិទ្ធិទាំងនេះមានចែងក្នុងរដ្ឋធម្មនុញ្ញច្បាប់ផ្សេងៗនិងការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ជាពិសេសក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្រស្ដី2កំណែតម្រង់វិមជ្ឈការនិងវិសហមជ្ឈការអូនិយាយសិទ្ធិរបស់យើងអស់គ្នាតាពិតជាចឹងហើយពូឈិនមីងឌីនឹងគួយៗអស់គ្នាបាទក្នុងរដ្ឋធម្មនុញ្ញបានការពារសិទ្ធិយើងរួចជាស្រេចអូពួកយើងកាន់តែចេះទៀតហើយណែណែបងប្អូនទាំងគ្នាយើងត្រូវតែចូលរួមវិយតម្លៃទាំងអស់គ្នាណាហើយសុខសាយដល់ប្រជាពលរដ្ឋទាំងអស់ឲ្យបានដឹងផងបើក្រុមប្រឹក្សាឃុំសង្កាត់របស់យើងនឹងគណៈបកជាប់ឆ្នោតសប្តាហ៍នេះពុំសូវបានដោះស្រាយតាមតម្រូវការចាំបាច់របស់យើងឬមិនសូវគ្រប់តាមការសន្យានោះពេលបោះឆ្នោតអាណត្តិក្រោយនេះយើងទាំងអស់គ្នាគួរប្រើប្រាស់សិទ្ធិបោះឆ្នោតជ្រើសរើសតំណាងណាឬគណៈបកណាមួយដែលយើងសង្ឃឹមថាអាចជួយយើងបានអញ្ចឹងទូបីឃុំខ្លះអភិវឌ្ឍបានទឹកក្តីច្រើនក្តីយើងទាំងអស់គ្នាត្រូវតែអនុវត្តសិទ្ធិចូលរួមតាមដានវាតម្លៃជាបន្តទៀតព្រោះថាចិត្តដល់ពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2007ទៀតហើយក្នុងការទៅបោះឆ្នោតយើងត្រូវធ្វើការសម្រេចចិត្តតាមរយៈលទ្ធផលនៃការតាមដានវាតម្លៃរបស់យើងណាត្រឹមត្រូវហើយបោះឆ្នោតតាមការគិតពិចារណាតាមការចូលរួមតាមការវាយតម្លៃពីសមិទ្ធផលគុំសង្កាត់របស់យើងទៅការបោះឆ្នោតរបស់យើងជាការសម្រេចចិត្តបានត្រឹមត្រូវនិងប្រសើរជាងអ្នកទៅបោះឆ្នោតដោយមិនបានចូលរួមតាមដានវាយតម្លៃអ្វីសោះក្នុងអាណត្តិ5ឆ្នាំរបស់អ្នកជាប់ឆ្នោតនោះការចូលរួមតាមដានវាយតម្លៃរបស់ប្រជាពលរដ្ឋលើការគោរពការសន្យានិងការអភិវឌ្ឍឃុំសង្កាត់វាជាព័ត៌មានមូលដ្ឋានចម្បងសម្រាប់អ្នកបោះឆ្នោតក្នុងការសម្រេចចិត្តបោះឆ្នោតជ្រើសរើសសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅអាណត្តិក្រោយផលិតដោយ Comfrel ឧបត្ថម្ភដោយ NPA Novip Forobsit Oxfam Hong Kong និង Trokea